អូបាទបាទហ្នឹងហើយលោកយាយកុំអែមានប្រសាសន៍លោកយាយអត់ទាន់ឮទេបាទតោះឥឡូវយើងមកដាក់មីក្រូទៅលោកយាយហ្មងទៅសិពើសួរលោកយាយហ្មងអើយលោកយាយកាន់ហ្នឹងហើយឥឡូវគឺធូសាធូសាធូសាធូបាទបាទមីក្រូអត់លោកស៊ីមានបានជាជុំស្រីប្រុសប្តីប្រពន្ធល្អអត់សុខសប្បាយកុំឲ្យឈ្លោះប្រកែកគ្នាអ្នកណាយាយឲ្យពោកូនចៅទេណាកូនណាចាធុកសាធុកសាធុកយាយអត់មានរឿងអីទេជាតិខ្មែរយើងល្អហើយសុខចម្រើនណាអ្នកយកប៉ុណ្ណឹងមកយកមកឲ្យដឹងឲ្យលៀងចង្រៃចេញណាកូនចាធុកសាធុកយាយខ្ញុំនេះយកលៀបជ័យមកឲ្យកូនឯងដល់ឥឡូវខ្ញុំចេញហើយខ្ញុំឲ្យលៀបជ័យខ្ញុំទុកឲ្យកូនធុកសាធុកសាធុកយាយបាទចង្អោះគ្នាបាទខ្ញុំជាតិខ្មែរណារកគ្មានណានឹងជាតិខ្មែររកគ្មានហើយខ្ញុំជាឆ្អែតឲ្យកូនប្រុសកើតក្រោយខ្ញុំទេបាទសង្គ្រាមអីណាឯណាយាយថននេះប៉ុណ្ណាដល់ខ្ញុំកើតមុនលោកយាយពួកអីចេះថាខ្ញុំនឹងស្លាប់ចាប់ជាតិម្ដងទៀតបាទបានថាឲ្យពោកូននឹងឲ្យកូនសុខសប្បាយគ្រប់គ្នារស់ជីវបានតិចជុំឲ្យមានប្តីប្តីចិត្តធាត់ដោយធម៌មានឲ្យពោប៉ុណ្ណឹងវិញបាទអូយអានេះកញ្ញាកានិកាសើមកថ្វាយគុំដល់ដីមកបានជក់នេះសោយលេងម្ដងសុំលាចេញហើយបាទអឺនឹងលោកយាយឲ្យពោឲ្យជុំគ្នាឲ្យពោឲ្យសុំលាតើមកបានសភាលោកយាយទេនឹងហើយគាត់និយាយចាំបាត់ទៅហើយបាទតោះឥឡូវនេះជួខាងបងប្រុសដែលត្រីជាកូនណាបាទហ្នឹងហើយបាត់លោកយាយយូរទៅបងខ្ញុំបាត់3ថ្ងៃហើយបាត់3ថ្ងៃផ្ទះបងនៅណាវិញខ្ញុំនៅស្រុកអង្គសួលខុំលំហាច់លំហាត់ខាត់កដាខាត់កដានៅភូមិអង្គលំហាត់អត់ទេលំហាត់ភូមិជើងអភូមិជើងអឃុំលំហាត់អឃុំលំហាត់ហើយលោកយាយធ្លាប់បាត់ពីមុននេះបងអត់ដែរផងបាទអត់ដែរបាត់ទេណាបាត់តែក្នុងវត្តនុនមនី20ឆ្នាំសមាធិចាអលោកយាយនៅក្នុងវត្តណាវត្តនុនមនីយោអីវ៉ាន់អីស្អីវ៉ាន់ពុកក្រែអីនៅក្នុងទាំងអមចាន់មើលផងបាទហ្នឹងហើយកែម៉ែម៉ែឈប់ម៉ែខ្ញុំនិយាយអត់ទេដល់ឆ្នាំកូនកែគាត់និយាយថាកូនចៅទេវាមិនហឿងអាក្រក់អីណាបាទហ្នឹងហើយកូនកែថាម៉ែអើយមកដល់ ABC ម៉ែឈប់ម៉ែខ្ញុំម្ដងបាទកូនណាបើឯងឃើញលោកយាយឯងស្គាល់ហៅវងអឺចាបាទហ្នឹងហើយបាទណាឥឡូវសុខសប្បាយទាំងអស់គ្នាណាចាសុខសប្បាយទាំងអស់គាត់និយាយអស់គាត់លាទៅទៀតហើយចាអញ្ចឹងយើងសួរតែបងផងបាទបាច់បានសួរទេអាចចាយចេះពីបងបាត់មិនបានតាក់ទៅ ABC តាក់ទៅអីហ៎បងខ្ញុំកាលពីមុនខ្ញុំស្ដាប់ ABC ដែរកាលពីមុនប្រហែលតែ2ឆ្នាំមុនហ្នឹងបាទខ្ញុំធ្លាប់បាត់ចៅ2នាក់អូបាទបាត់ចៅ2នាក់ហើយនេះអាប៉លិសគេរកឃើញនៅអាស្អីពងទឹកសង្កាត់ពងទឹកហ៎បាទបាទហ្នឹងតែនោះបាត់ចៅ2នាក់ហ្នឹងក៏តាក់ទង ABC អញ្ចឹង ABC គេប្រាប់ថានៅពងទឹកនៅអីក៏ខ្ញុំទៅទទួលទៅចា៎បាទបាទដល់ពេលអញ្ចឹងខ្ញុំផ្លេចលេខផ្លេចលេខបានខ្ញុំដើរសួរគេអ្នកស្ដាប់ ABC ហ្នឹងគេថាម្ដាយខ្ញុំនេះគេយកមក ABC ឲ្យអត់អីទេតែយកទៅថាអញ្ចឹងបានគេប្រាប់អញ្ចឹងគេជួយប្រាប់ឲ្យចុងបានមកអញ្ចឹងបាទតែលោកយាយនៅចំណាប់ចំនួនណាគាត់ដើរអីនៅចំណាប់គាត់ថាគាត់វែងអញ្ចឹងតិចតិចបាទចាគាត់ហ៊ានខ្ញុំនៅមើងដល់តាគាត់នៅមើងរបស់គាត់ភ្នែកបាទចាសិស្សរងសិស្ស2ជាន់នៅឡើយទេកុំច្រឡំណាបាទអរគុណច្រើនណាជួយយើងសាសាថ្មីកាលគេប្រទេសឃើញតែឃើញតែណាមានប្រិមត្តវិញប្រទេសឃើញឈ្មោះអីគេបងប្រុសគេគាត់ចាបាទដងនេះតែដឹងកយលោកយាយមកពេលយប់ហើយលោកយាយសម្រាប់នៅវិសុមកយប់ហើយបានយើងប្រកាសអូបានយើងសម្ភារគាត់ស្អាយពេលព្រលឹមណាចាលោកយាយសរុបមកដូចសម្រាប់នៅវិសុ3ថ្ងៃយាយណាចា3ថ្ងៃចា3ថ្ងៃហើយមិនដែរលោកយាយឥឡូវនិយាយតាមត្រង់មើលនៅនឹងស្រួលសុខសប្បាយអីអត់អីណាសុខសប្បាយទេកូនអើយចាំមើលម៉ាយទៅយើងគេគេសើចខ្ញុំហើយចាំអស់គ្នាគ្មានណាមួយចា
យាយនឹងចេះចុះអីអត់ទេលោកហ្នឹងហើយអត់មានអ្នកណាមកស្អប់យាយឯងចេះចុះអត់ទេកន្លែងគេនេះកន្លែងគេនេះល្អណាស់និយាយគិតបាទជួយមានអ្នកណាគេហ៊ាននិយាយពីបុកនិយាយទៅពីក្រោយក៏យើងមានការនិយាយផ្សេងចាំនិយាយចាស់យកវិញទាំងអស់គ្នាបាទយាយសាធុយាយជួយជូនពោគាត់នេះគាត់ចង់បានប្តីយាយគាត់ចាប់បានប្តីលពូបាទសុំអាខាងធំមកលីណាចាំឲ្យប្រពន្ធដែរមកនិយាយឲ្យពោអូអូបាទបាទរើសយកវិញទៅណាមានលៀបមានជ័យស្រីមង្គលបុលសុខអណាកូនណាបាទអើយខ្ញុំដូចមកហ្នឹងតែហ្នឹងសុខសบายមើលអូសុខសบายទៅធ្វើពិធីករហ្នឹងមកយាយធ្វើពិធីករបាទចេះនិយាយវៀតណាមទៀតណាយាយគាត់និយាយប្រាប់ពូមិញថាបើកូនគេអត់មកយកអញសុំធ្វើការហ្នឹងអីសុំធ្វើការហ្នឹងទៀតខ្ញុំសុំធ្វើការខ្ញុំខាងធ្វើត្រីធ្វើម្ហូបអូមកកាយចង់ទៅណាធ្វើឲ្យខ្ញុំឆានអញ្ចឹងខ្ញុំនិយាយពិតពិតបាទមកយាយគាត់កាន់សាលអីធ្វើត្រីអីអងានណាយកទាំងរស់មកស៊ីអាណងងប់មកយាយយាយធ្វើនេះយាយហ៎យាយធ្វើបន្លែអីចឹងតុបតុបអង្គឯងនៅមួយថ្ងៃងប់ហ្នឹងហើយចឹងទៅបាទខ្ញុំបុកខ្ញុំខឹងកូនខ្ញុំខ្ញុំថានឹងនិយាយលេងឯណាតែមែនតើកូនមកយកទៅវិញដែរយាយមកមកនឹងទៀតខ្ញុំស្គាល់បាទចាំផ្លូវឯងលោកយាយគាត់ច្បាស់ហើយគាត់ច្បាស់ហើយបាទកូនមកយាយធ្វើអីខុសចឹងមកយាយត្រូវមកចឹងមកយាយប្រាប់ថាដប់ខ្ញុំទៅ ABC កូនខ្ញុំនៅហ្នឹងអូយកវិញណាបាទចេះអញមានមេដៃមួយអូសុខស្រួលអើកូនអើកូនយកវិញគ្រប់គ្នាលាន់ហើយបាទហ្នឹងហើយអូលោកយាយផ្កាយមានប្រសាសន៍ណាស់យាយមែនតើបងផងណាមកសុំទៅចឹងកូនចាបញ្ញាទៅមិនចេះថាណាហ្នឹងទៅលោកយាយគាត់តាទៀតទៀតសុំយាយវៀតណាមមកឃ្លៀមើលលោកយាយថាចេះវៀតណាមចេះអីទៀតសុំមកវៀតណាមមកឃ្លៀមើចេះទាំងណោអែមក៏ចង់ចេះអែមខំណ້ອຍអានធឿងអែមចេះអានធឿងវាយអីយាយនិយាយថាបាច់យាយចេះនិយាយថាបាច់យាយចេះគ្រប់មុខគ្រប់បាក់គ្រប់អូហើយមកសុំទោសចេះគ្រប់សាក់ក្នុងបាច់យាយអរគុណលោកយាយចេះប្រាំងក៏ចេះទៀតអាចង់ស្ចង់ក៏ចង់ស្ចង់ទៅអូបងជួបងជួមិនដឹងបងជួមិនស៊ើសវ៉ាក៏បងសវ៉ាចេះទាំងអស់កុំម៉ែអត់ធុះក៏ហាក់ស្មាតទៅនឹងហើយនឹងច្រើនទៀតនឹងហើយអីគេមកអីគេហើយបបពួកគេនេះលោកធំខ្ញុំអត់សូវញ៉ៃញ៉ៃទេគឺអីធ្វើវឹបវឹបនេះលោកធំខ្ញុំលោកធំវិញអរគុណច្រើនណាស់ប្រិមិត្តរបស់ ABC ឥឡូវនេះគឺលោកយាយឈ្មោះយាយគេឈ្មោះលោកយាយមានថនមានថនមានថនណាស់នឹងបាទលោកយាយមានថនប្រិមិត្តរបស់យើងដែលយើងបានសម្ភាសន៍កាលពីថ្ងៃមុនឥឡូវគឺកូនរបស់គាត់គឺបានត្រឡប់មកយើងវិញហើយដោយសារតែគាត់បានដឹងពីវិទ្យុ ABC ហ្មងដោយសារតែមានអ្នកចិត្តខាងហ្នឹងគឺគាត់បានស្ដាប់ឮណាហើយគាត់ប្រាប់តែបងប្រុសក៏គាត់ស្គាល់វិទ្យុ ABC ដែរព្រោះគាត់ថាការកម្មឆ្នាំមុនដែលបងបាត់ថាបាត់កូនណោះ2ឆ្នាំមុនដែលគាត់បាត់បាត់កូនហ្នឹងក៏ ABC របស់យើងបានតាក់ទងអូបាត់ចៅក៏បានតាក់ទងអីរកឃើញថានៅខាងពងទឹកហ្នឹងណាបាទនឹងឯងសាប់តាលើនេះគឺបាត់លោកយាយក៏មករកឃើញនៅ ABC នេះគឺវិទ្យុ ABC ប្រិមិត្តមិនមែនថាក្នុងករណីយើងអួតទេបាត់ចៅក៏រកឃើញនៅ ABC បាត់ចៅក៏រកឃើញបាត់យាយក៏ឃើញនៅ ABC កងងាយបាត់កូនក៏រកឃើញនៅ ABC អីហ្នឹងគេចាំនិយាយថា ABC គឺយើងមានតាំងពីវិទ្យុហើយយើងមានតាំងពី page Facebook ដូចយើងចាបាទដូចយើងនិយាយអញ្ចឹងអីគេតែបើថាបាត់គាត់នៅហាងសាឡាហើយសាឡាយកគាត់ទៅតែបាត់កូនលពុយកជួនទៅប្រទាលទឹកអីហូបអីអញ្ចឹងហ្នឹងណាបាទហើយជួនប្រទាលយកមកវិសុមិនបានចាំបាច់ទៅជួននៅហាងលុយវិសុចង្អៀតអីអញ្ចឹងទៅចង្អៀតអុយបោកបោកតែហោមបាទទៅលេងទេណាចៅហើយសាឡាគាត់មានចៅមានអីចុះមានអីថាចៅមានស្អីនឹងឯងមានទាំងចៅទូនខ្ញុំយកកើតអរគុណច្រើនណាស់ប្រិមត្តរបស់ ABC ឥឡូវយើងសុំសម្រាប់តែប៉ុណ្្នឹងហើយនឹងឲ្យបងក៏ប្រយ័ត្នប្រយែងដូចគ្នាបងតែមានពាក្យពេចន៍អីអរគុណដល់បងដែលប្រទះខ្លួននេះប្រិមត្តបងបងដែលប្រទះខ្លួនឈ្មោះអីគឺដឹកមកដល់វិទ្យុឲ្យផ្ទាល់ទៀតណា
ចាផ្លេចបាត់នោះផ្លេចបាត់ទេនៅតែអរគុណដល់ប្រិមត្ត ABC ផងប្រិមត្ត ABC គ្រប់ទាំងអស់គ្នាបាទច្រើនបាទនឹងឲ្យអរគុណបងដែលអ្នកគាត់ដែលគាត់ប្រាផងណោះនេះនិយាយក្នុងចិត្តក្នុងខ្លួនបាទអរលោកនិយាយពាក្យខ្ញុំចាំលេងខ្ញុំទិញផ្លែឈើអីណាមអស់លេងកូនឯងក៏បានអូមិនបាច់ទេលោកនិយាយកូននេះណាកូនណាម៉ែម៉ែមិនហ៊ានថាទេណាកូនគេម៉ែឈឺស្កាត់ណាបើណាចិត្តម៉ែណោះចិត្តម៉ែវាចង់អញ្ចឹងបាទចាស្រឡាញ់ហើយដូចកូនទៅចៅណាអឺចាស់ស្រឡាញ់នឹងហើយបានណាប៉ុណ្ណឹងស្កោតសុំស្គាល់ហើយណាបាទបាទនឹងលោកយាយពូចង់និយាយថាតឹមលោកយាយតឹមតនៅជាមួយពួកយើង3ថ្ងៃចឹងក៏មិនទាន់ដឹងពីពួកយើងច្រើនអីចឹងណាល្អរហូតស្រឡាញ់តឹម3ថ្ងៃណាមែនស្រឡាញ់តែត្រូវយើងគ្រប់តពីអាទិត្យឡើងអីចឹងអាចថាទឹកភ្នែកលេបាយអីចឹងក៏ទឹកភ្នែកលេបាយតែមិនគាត់នឹកគ្រួសារគាត់នៅស្រុកណាអីចឹងចាំនិយាយចេះតែតឹម3ថ្ងៃក៏ល្អប្រពៃចឹងណាលោកយាយបាទនឹងហើយអរគុណច្រើនបែបកាគាត់មិនគាត់ស្បុតទៅខោលោកតាបាទអត់អីទេលោកយាយអរគុណច្រើនលោកយាយណាបាទទៀតចុះលោកយាយថាប្រញាប់អប៉ាខ្លួនណាបាទជីត្រីមកទិញផ្លែឈើមកកូនលេងកូនឯងជីត្រីទៀតចិត្តចិត្តចាចាខ្ញុំមកលេងកូនចៅបាទបាទយាយអឺហ្នឹងហើយមិនមែនដែរយាយមិនទាន់ដឹងធាតុប៉ុណ្ណាគាត់ប៉ុណ្ណឹងហើយលេងគិតគូស៊ីក៏ស្បោមិនសល់ដែរខ្ញុំនៅរត់ឡៃតែ3កូនចៅមាត់ល្អដាក់ចដូនណាបាទហើយចូលបើសើកាមេរ៉ានឹងជុំវិញលោកយាយអើយបំពាក់គ្រប់កន្លែងទាំងឃើញខ្ញុំមិនខ្ជាក់ព្រើតហ្មងនេះកន្លែងនេះក៏មានកន្លែងនោះក៏មានខ្ជាក់ព្រើតមែនតាចូលកាមេរ៉ាស្អីគ្រប់ទីកន្លែងគ្រប់កន្លែងតែឥឡូវតោះឲ្យសើកាមេរ៉ាចាប់សម្លេងច្បាស់ណាខ្សាប់ក៏លឺនេះបាទលោកយាយជម្រាបលាតើអរគុណច្រើនដល់អីទេណាព្រមមកយើងទៅចោចចាក្រៅទៅចោចនោះឯកានិកាលឺចឹងលេងគីលោកយាយទៅចោចចានៅក្រៅព្រោះចាហាក់ទៅដូចកានិកាគ្មានទេមកដោយព្រះព្រំសតមួយនៅឯកូនបាទអរគុណច្រើនណាព្រមរបស់ ABC អូយសប្បាយចិត្តរំភើបមែនតើណាដែលលោកយាយដែលប្រទះឃើញហើយក៏លើក្រុមគ្រូសាស្ត្ររបស់គាត់បានមកយើដែលគាត់បានលឺពីខាងវិទ្យុ ABC ណាយើងក៏សប្បាយចិត្តដូចគ្នាបាទហ្នឹងឯងលោកយាយមែនថាថ្ងៃឡើងលើបាទបាទអរគុណច្រើនបងថ្ងៃឡើងលុយគួយក្អីប៉ុបនេះគាត់អាចក្បាលមីក្រូជាងឯងឯងឯងចឹងអូចឹងនិយាយទៅចៅចឹងនិយាយទៅចៅតែខ្ញុំថាចឹងគេមិនអាចនិយាយធ្វើវិធីខណាចានេះខ្សាប់ក៏លោកយាយចាំមកឆ្លើយតាមគេចឹងឯណាលោកយាយម៉ែសោះតែពេលឡើងដល់ពេលសំភារតំលោកអត់មានបានសួរគាត់ទេគាត់សំភារតែចឹងដូចមិនមានបានសួរចៃមានប៉ុននៅនៅចៃជួបបងប្អូនម៉ែអ្នកឯណានៅក្រៅអើចៃដូចស្អាតណាចាស់លើឲ្យពើឲ្យអីមានបានសំភារទេចាំមិនគាត់ឲ្យពោគាត់និយាយចាប់ហើយគាត់សុំទៅផ្ទះបាទសុំទៅផ្ទះណាកូនគាត់យ៉ាងសួរបានផងម៉ែឥឡូវតែយើងក៏រំភើបសប្បាយចិត្តដែរប្រិមិត្តរបស់យើងនេះគឺជាវិទ្យុ ABC ណាម្ដុំសាសព័ត៌មានគ្រប់សពបែបយ៉ាងទាំងអស់ករណីស្អីក៏យើងរើឲ្យឃើញបាត់មនុស្សបាត់បងប្អូនគេរើឲ្យឃើញប៉ុន្តែចម្លែកតែពួកយើងមួយរើស្នេហ៍ពិតមិនឃើញស្អីហ្នឹងនេះចៅកបោតខ្លួនទៀតណាបាទមុខបែកឆោតហើយអត់ស្នេហ៍ពិតទេបាទអើចុះមុខបែកប៉ែលវាគូជាមួយនឹងស្អីគេគូជាមួយនឹងចបហ្នឹងគេរើចបមិនបានទេក្នុងលោកនេះវាអត់មានអ្នកមុខចបមានតែចែកម៉ាក់បាទអរគុណច្រើនណាស់លោកយាយគាត់ថាអូយពួកចៅចៅល្អណាស់នៅជាមួយ3ថ្ងៃគាត់ថាល្អល្អមែនតើនេះចឹងជួយបងរីណាហ៊ានលើកាមេរ៉ាបំពាក់គ្រប់កន្លែងនេះចាយាយមិនដឹងចាថាពួកនេះខ្សែកាមេរ៉ាក៏លួចផ្ដាច់ដែរអរគុណច្រើនតើឥឡូវយើងសុំសម្រាប់សិនណោះមណិតអរគុណហ្នឹងហើយសម្រាប់បានការបឋមពីកងគូឡុងនៃលោកមហាព្រំ5ប្រេមេសិនម៉ារ៉ាហ្វអយអសនម៉ាជីលោកបាននឹងច្បាប់មីយ៉ុងសៀងក្បាកោ ABC ហើយចូលដល់ក្លៀនតាយយូរហើយនេះបាទនឹងដោសហើយនឹងអរគុណតើលោកអ្នកដែលគាត់ត្រូវការកម្លាំងទិញផលិតផលសុខភាព ABC ជួយគ្រប់គ្រងផងប្រិមិត្តរបស់យើងណាជាពិសេសគឺសាប៊ូដុនតានេះប្រិមិត្ត10ដុំតែ50,000ទេដល់តម្លៃសមរម្យប៉ុន្តែគុណភាពគឺថាប្រិមិត្តគឺថាសម្រាប់កាយលក់សម្លៃបាទនឹងសម្លៃក៏លក់អីក៏លក់ដែរនិយាយថាលក់គ្រប់ប្រភេទនេះសម័យឥឡូវយើងគ្មានតែខ្មាស់គ្មានតែអៀនស្អីទេអីធ្វើអៀនឬធម្មតានឹងឲ្យតែយើងលក់ដាច់ត្រូវអត់ទេបាទអញ្ចឹងសម្រាប់លោកអ្នកដែលគាត់ត្រូវការទេថាស្អីក៏លក់ដែរគ្មានតែខ្វល់អីទេណាតែរាល់ថ្ងៃនឹងលក់អញ្ចឹងមានចាំគេវិញបាទអរគុណច្រើនតែចាំលោកអ្នកដែលគាត់ត្រូវការទិញសាប៊ូដុនតា10ដុំ50,000ដុល្លារមែនតើណាប្រិមិត្តរបស់យើងហើយនឹងផលិតផលផ្សេងផ្សេងទៀតតែត្រីផ្លាស់ធូ Facebook អស់ហើយចាណាដូចជាអស់ហើយអលេងនេះមានសល់អស់5មិនិតនៅណាតែដូចជាម៉ាតខ្ញុំមកយើងនិយាយបាញ់ដូចជាអស់ហើយចាអូលោកតាប្រិមិត្តចា
ត្រីសាហ្នឹងយកអត់សូវយកមកទេប្រិមិត្តគាត់សួរយើងច្រើនដូចស្អីដូចសាខែហ្នឹងគឺសមុទ្រមានព្យុះមានអីចឹងណាអញ្ចឹងគេក៏គេកំសើបានចុះដែរហ្នឹងហើយហើយតម្លៃណាមួយថ្លៃជាងមុនទៀតអញ្ចឹងយើងក៏មិនអាចយកមកឲ្យតម្លើងតម្លៃបានដែរគឺតម្លៃស្តង់ដារយើងតែ7ដុល្លារហ្នឹងឯងណាអញ្ចឹងប្រិមិត្តបើយើងបើសិនជាត្រូវការទិញនៅគ្រប់បុគ្គលផលផ្សេងផ្សេងទៀតប្រេងដូងក៏មាន fiber ទឹកញើស្មៃសមុទ្រគ្រប់ប្រភេទលោកអ្នកអាចទៅមកខាង ABC បានណាលេខរបស់កញ្ញាមនិតចាប្រិមិត្តតេតតងមកខាងលេខទូរស័ព្ទរបស់មនិត09 92 24 092 92 24ហ្នឹងតើប្រកាសហងរោបាត់ណាចាហ្នឹងឬក៏ប្រិមិត្តរបស់យើងអាចតេតងទៅទិញដល់សាខាភេបេតឡាបស់មនិតដែរផ្ទាល់ក៏បានដែរទីតាំងនៅតាមបណ្ដោយផ្លូវព្រះរដំចានៅក្បែរស្តុបចកាមុនប្រិមិត្តណាផលិតផល ABC គ្រប់មុខហើយអ្នកចង់ចុះឈ្មោះរៀនបាក់បោអីក៏បានដែរចាឬតេតងទៅកាន់លេខសូឡា010 499 499 010 499 499អរគុណពីកម្មវិធីយើងសូមបែរអញ្ញាសម្រាប់